អ្នកស្ទឹងត្រែងឆេះដុំឈុតរ៉ូបរាត្រីសមោសរចំហរល្វែងក្រោមរបស់បេក្ខនារីស្ទឹងត្រែងអាក្រក់មើលជាងដែលស្រាប់កម្មវិធីមីសិក្រែនពីពលភ័យពីរហាក់ដូចជារោមព្យុះភ្លៀងច្រើនសម្រាប់ឆ្នាំនេះព្រោះត្រូវអ្នកទស្សនាក៏ដូចជាសាធារណជនរិះគន់មិនសំចៃមាត់លើការរៀបចំកម្មវិធីដែលបណ្ដាលឲ្យបេក្ខនារីកាន់សញ្ញាបត្រឬគ្រាប់អបោងឡើងលើឆាកមិនត្រឹមតែបញ្ហាឈុតតំណាងជាតិនោះទេដែលទទួលបានការស្ដីបន្ទោសពីម
ីមកពីខេត្តស្ទឹងត្រែងនេះមានលក្ខណៈឆែកជ្រុលខ្លាចចំមុខរហូតដូចជាលិចគេខ្មាស់កណ្ដាលវាលម្ចាស់គណនី Facebook មួយរូបដែលអះអាងថាខ្លួនជាអ្នកខេត្តស្ទឹងត្រែងបានបង្ហាញសារខឹងសម្បារយ៉ាងខ្លាំងក្រោយពីឃើញបេក្ខនារីតំណាងខេត្តនេះស្លៀកឈុតរ៉ូបរាត្រីបង្ហាញគេម្ដាយកណ្ដាលវាលថាឈុតតំណាងខេត្តស្ទឹងត្រែងមិនដឹងជាម៉ូដស្គួតជ្រូកអីទេបើឈុតហែលទឹកឲ្យចំហែលទឹកអានេះឈុតរ៉ូបតែអាក្រក់ជាងស្រាទៀតហើយមកតំណាងខេត្តឯងទៀតអស់លោកអ្នកដឹកនាំអត់បានបើកភ្នែកខ្លះទេអីលើសគ្រប់ហ្មងបើវត្តបន្ទាយមានជ័យទៀតឆ្ងល់ថាគេធ្វើដើម្បីអីនឹងការលើកឡើងរបស់ចក្រគណនីខាងលើនេះត្រូវចិត្តសាធារណជនយ៉ាងខ្លាំងរហូតមានការចែករំលែកជាង 1,000 គណនីនឹងចូលរួមគ្រប់គ្រងការលើកឡើងក៏ដូចជាការបញ្ចេញមតិបន្ថែមចំពោះករណីនេះរហូតដល់ទៅជាង500 comment ក្នុងនោះក្រុមអ្នកបញ្ចេញមតិបានលើកឡើងផ្សេងផ្សេងប៉ុន្តែក្នុងន័យបន្ទោសដូចគ្នាខ្មែរឥឡូវមិនទាល់តែរិះគន់បានសុំទោសហើយតម្លៃពួកខ្មែរទៅណាអស់ហើយពិតជាអស់តម្លៃអ្នកបញ្ចេញម៉ូដឌីហ្សាញអើយមានតែវៀតណាមទេលេចក្រោមបិទលើគុំវាលដល់កន្លែងនោះពេកក៏មិនមានពាក្យរិះគន់ដែរបងបងអ្នកឆ្នៃម៉ូដសុំគិតឡើងវិញណាចាញ់គេខ្មាស់ទាំងដុលរូបនេះអ្នកដើរស្រស់ស្អាតណាស់តែរូបវាលជ្រុលពេកបងបងស្ដាយគេឈ្មោះម្ដាយខំប្រឹងលាក់បិទបាំងឲ្យឥឡូវមានអីបោកអាក្រាតលើឆាកបង្ហាញគេអស់ហើយគ្មានសល់គេម៉ែនៅមុខទៀតទេស្រាប់ទៅស្អាតជាងគុំស្ទាកស្ទើរមានអ្នកមើលច្រើនថែមទាំងម៉ែឪបងប្អូនមានអូនឯងផងដែរមានអីខ្មាស់សាច់ឈាមផងដើរបែបជឿជាក់អាអ្នករកម៉ូតឲ្យនឹងមិនមិនឲ្យស្រាតហ្មងទៅហេតុតែចង់ខ្លាយជាបវរកញ្ញាគេឲ្យធ្វើអីក៏ធ្វើដែរលែងខ្វល់ពីគេឈ្មោះនិងកិត្តិយសខ្លួនឯងហើយស្រីអើយស្រីខ្មែរណាមីនាងគណៈដែលផ្ទុះមតិរិះគន់យ៉ាងចាស់ដៃលើឈុតចំហល្វែងក្រោមដែលសាធារណជនអះអាងថាអាក្រក់មើលរបៀបដូចជាដើរស្រាតនោះភាគីខាងអ្នករៀបចំកម្មវិធីប្រកួត Basic Grand Cambodia 2022មិនទាន់មានប្រតិកម្មឬឆ្លើយតបចំពោះបញ្ហានេះនៅឡើយទេ'Cause I got something to prove, I gotta take what I hate and finally make a move. I think of you and all the shit you don't do. Well, I'm a-